បាទយើងវិលមកជួបគ្នាបន្តទៀតប្រិយមិត្តបាទបាទឥឡូវនេះសារខ្លីៗមានការឆ្លើយតបភ្លាមភ្លាមតែម្ដងបាទតាក់ទងនឹងរឿងលោកចុងដែលជា PM នៅខាងខ្លាងាប់ស្រុកម៉ាឡៃគាត់សុំធ្វើការឆ្លើយតបភ្លាមភ្លាមតែម្ដងបាទព្រោះដោយសារតែក្រោយពេលដែលហងមាសបានសារខ្លីទៅធ្វើឲ្យថ្នាក់ដឹកនាំកងរាជអាវុធហត្ថខាងលើនឹងបានជ្រាបជាព័ត៌មានរួចហើយហៅលោកចុងទៅសាកសួរបន្ថែមពាក់ព័ន្ធបញ្ហាហ្នឹងបាទប៉ុន្តែមិញនេះលោកចុងដែលគាត់ប្រចាំការនៅស្នាក់ការខ្លាងាប់ហ្នឹងគាត់ទូរស័ព្ទមកខ្ញុំភ្លាមឲ្យសូមបំភ្លឺថាខ្ញុំទទួលស្គាល់ថាពីថ្ងៃទី29ហ្នឹងខែ10 2013មានចាប់ឡានមែនចាប់ឡានហ្នឹងមែនគឺឡានហ្នឹងស្លាកលេខ033គុតតែឡានស្លាកលេខ033គុតហ្នឹងគឺជាឡានមេខ្យល់ម្នាក់ដែលបានដឹកក្រុមពលករខុសច្បាប់ឆ្លងកាត់ព្រំដែនបាទគឺដឹកជញ្ជូនពលករខុសច្បាប់ឆ្លងដែនអញ្ចឹងមេខ្យល់នោះឈ្មោះប្រុសឈ្មោះប្រុសបាទតែងតែដឹកនាំមេខ្យល់នឹងឆ្លងកាត់នឹងព្រំដែននឹងអញ្ចឹងគាត់បានចាប់ដើម្បីសាកសួរពីព្រោះគោលការណ៍គឺត្រូវឃាត់ខ្លួនមេខ្យល់ដែលបាននាំពលករខុសច្បាប់ចូលទៅទឹកដីរបស់គេទឹកដីថៃបាទអញ្ចឹងគោលការណ៍នោះគឺពលករគាត់តែចាប់ធ្វើការអប់រំប៉ុន្តែការចាប់ផ្ដន់ទាទោសគឺមេខ្យល់បាទអញ្ចឹងគាត់សូមបដិសេធទាំងស្រុងរាល់ការចោទប្រកាន់ថាគាត់បានចាប់ហើយយកលុយពីតៃកុង2លាន2លានរៀលហើយនឹងអ្នកជិះនៅក្នុងនឹង5នាក់ម្នាក់40000រៀលគាត់សូមបដិសេធចោលទាំងស្រុងបាទប៉ុន្តែគាត់ទទួលស្គាល់ថាឡានថ្ងៃនោះគាត់ចាប់មែនបាទឡានលេខ033គុតបាទអញ្ចឹងឥឡូវអ្វីដែលគាត់ចង់ជម្រាបជូនគឺថាគាត់មិនបានពាក់ព័ន្ធនឹងការយកលុយពីតៃកុងឡានឬក៏អ្នកជិះនៅក្នុងនោះទេបាទតែគាត់កំពុងតែធ្វើការស្រាវជ្រាវតាមចាប់មេខ្យល់បាទនេះជាការបំភ្លឺរបស់លោកចុងជំវិញនឹងការចោទប្រកាន់ថាគាត់បានជំរិតទារប្រាក់ពីឡានតាក់ស៊ីចំនួន2លានហើយនឹងពីអ្នកជិះចំនួនម្នាក់40000 40000វា5នាក់4 5ដង200,000បាទអញ្ចឹងវា2លាន200,000បាទអញ្ចឹងណាគេចោទថា2លាន200,000បាទអញ្ចឹងសូមជម្រាបជូនព័ត៌មានប៉ុណ្ណឹងពីព្រោះវិន័យរបស់កងរាជអាវុធហត្ថតឹងបាទយើងទទួលស្គាល់តឹងអត់បានទេបាទបើសិនជាថ្នាក់ដឹកនាំខាងលើបានជ្រាបជាព័ត៌មានគឺអត់បានដាច់ខាតមកព្រោះខ្ញុំបាទព្រោះយើងធ្លាប់ធ្វើការងារជាមួយខាងកងរាជអាវុធហត្ថហ្នឹងយើងបានជ្រាបព័ត៌មានពីធ្វើយ៉ាងណាការងារឲ្យមានប្រសិទ្ធភាពបាទតែវាមានវាមិនមែនថាអត់ទេមិនមែនថាអង្គុយតែល្អទាំងអស់ទេវាមានបុគ្គលបាទបុគ្គលខូចខ្លះចឹងទៅធម្មតាមនុស្សយើងនៅក្នុងគ្រួសារមួយកូន10មិនមែនល្អទាំង10ឯណាបាទយ៉ាងហោចបំផុតក៏មាន2 3ឯណោះតែទៀតយ៉ាងហោចបំផុតតែវាល្អបំផុតមាននៅសល់មួយវាខូចចឹងដែរបាទហ្នឹងយើងទទួលស្គាល់ទាំងកងរាជអាវុធហត្ថទាំងនគរបាលជាតិក៏វានៅតែមានមិនមែនថាអូមេខាងធំខាងលើដាក់តឹងណាទាំងប៉ុន្តែវានៅតែពោះអ្នកខូចនៅតែឆ្លៀតឱកាសចឹងបាទតែយ៉ាងណាក៏ដោយនេះជាការកែសម្រួលឡើងវិញទៅការកែលម្អទៅបើសិនជាចន្លោះប្រហោងឬក៏កន្លែងណាដែលយើងបានជួលជួសខុសទៅហើយយើងកែខ្លួនឡើងវិញមិនមែនមនុស្សណាខូចទៅហើយកែខ្លួនវាមិនបានទេអានៀបបាក់យកអានៀបជួសពាក្យវាហួសវាបាក់ជួសប៉ុន្តែបើសិនជាប្រព្រឹត្តឲ្យខុសអីចឹងទៅយើងអាចកែខ្លួនមកល្អវិញបានតាមានស្អីបាទតោះទៅមួយរឿងទៀតចាំគេឆ្លើយតបនេះសូមចាំតិចទៀតបាទឥឡូវយើងចូលទៅមកករណីដែលមានទំនាស់កាច់កង់គ្នារកហ្វីជួញដូរគ្រឿងញៀនបណ្ដាលឲ្យទៅជាមានចំនួនកាប់គ្នាមួយដាវហ្វាម៉ារ៉ៃដាច់ហ្វហ្វៃឈាមយុវជនមួយក្រុមគឺមានទំនាស់គ្នាទាញដាវហ្វាម៉ារ៉ៃកាប់ដាច់ហ្វហ្វៃឈាមចាកដៃខាងឆ្វេងហូរឈាមឲ្យកក្លាក់ហេតុការណ៍នេះបានកាត់ឡើងនៅម៉ោង10:40នាទីយប់ថ្ងៃទី4វិច្ឆិកានៅមុខកន្លែងផ្ញើម៉ូតូ24ម៉ោងក្នុងភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌហ្វេនហ្វុកប្រភពព័ត៌មានបានដឹងថាជនរងគ្រោះឈ្មោះហ្វៅរិទ្ធីភេប្រុសអាយុនឹង45ឆ្នាំស្នាក់នៅភូមិចំការដងសង្កាត់ដង្កោខណ្ឌដង្កោហើយមុនពេលកាត់ហេតុបានទៅអង្គុយនៅមុខកន្លែងផ្ញើម៉ូតូ24ម៉ោងក្នុងភូមិត្រពាំងឈូកដែលជាតំបន់អនាធិបតេយ្យមានមនុស្សចេញចូលឥតឈប់ឈរទាំងយប់ទាំងថ្ងៃ។ ខណៈដែលកំពុងអង្គុយរងចាំម៉ួយមកទិញទំនិញរបស់គាត់នោះស្រាប់តែមានជនដៃដល់2នាក់ប្រដាប់ដោយដាវហ្វាំរៃមកដល់ក៏ទាញកាប់ក្បាលជនរងគ្រោះតែជនរងគ្រោះយកដៃរងក៏បណ្ដាលឲ្យដាច់សរសៃឈាមហូរស្រោចពេញខ្លួនចំណែកជនដៃដល់នាំគ្នារត់គេចខ្លួនបាត់អ្នករងរបួសបានបញ្ជូនទៅដេមុខរបួសនៅមន្ទីរពេទ្យព្រះកុសមៈហើយប្រភពព័ត៌មានបានបង្ហើបឲ្យដឹងថាទំនាស់ឈានដល់ការកាប់ចាក់គ្នានេះគឺបណ្ដាលមកពីរឿងលក់ដូរគ្រឿងញៀនដោយសារតំបន់នេះពោពេញទៅដោយសម្បុកចាជាស្រែគឺសម្បុកអ្នកប្រើប្រាស់និងអ្នកជួញដូរគ្រឿងញៀនតែម្ដងចា មើលទៅមើលតែរៀងទៅបានបាទបាច់និយាយអីច្រើនទេទូទស្សនិកជនមើលរូបរាងអញ្ចឹងទៅគាត់មិនអីមិនបានណាបាទបើសិតឥឡូវសិតកាប់ដាវសាមរ៉ៃសាមរ៉ៃអាមួយសាមរ៉ៃយើងផឹកណា ចា បាទបើសាមរ៉ៃផឹកវាមិនអីទេតែសាមរ៉ៃកាប់នេះអាហ្នឹងអត់ទេតាតោះទៅទៀត ចាមកករណីគ្រោះថ្នាក់ចរាចរណ៍មួយទៀតនេះគឺម៉ូតូពីរគ្រឿងបុកគ្នានៅមុខក្រុមហ៊ុន Coca-Cola រងរបួសធ្ងន់3នាក់ហ្វ្រាល់2នាក់ម៉ូតូ F125 ជិះ3នាក់ជាកម្មកររោងចក្រក្រុមហ៊ុន Coca-Cola ហ្វីញ៉ូបត់ចូលរោងចក្រស្រាប់តែម៉ូតូអត់មានភ្លើងបំភ្លឺផ្លូវមួយគ្រឿងជិះលឿនពេកបើកទៅបុកពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់3នាក់ហ្វ្រាល់2នាក់គ្រោះថ្នាក់នេះគឺបានកើតឡើងនៅម៉ោង9យប់ចាគឺថ្ងៃទី4វិច្ឆិកានៅមុខក្រុមហ៊ុន Coca-Cola តាមបណ្ដោយផ្លូវជាតិលេខ5ក្រុម13ភូមិមិត្តភាពសង្កាត់រហ្វេកែវខណ្ឌរហ្វេកែវចាហើយប្រភពព័ត៌មានបានដឹងថាម៉ូតូ F125 ពណ៌ខ្មៅជិះ3នាក់ជាកម្មកររោងចក្រក្រុមហ៊ុន Coca-Cola គឺធ្វើដំណើរពីជើងទៅត្បូងចំណែកម៉ូតូ F100 ពណ៌ខ្មៅកញ្ចាស់មួយគ្រឿងអត់មានភ្លើងបំភ្លឺផ្លូវជិះ2នាក់ក្នុងស្ថានភាពស្រវឹងបើកបរពីត្បូងទៅជើងហើយក្នុងទិសដៅបញ្ច្រាស់គ្នាមកដល់ចំណុចខាងលើម៉ូតូ F125 ហ្វីញ៉ូបត់ឆ្វេងចូលក្រុមហ៊ុនស្រាប់តែម៉ូតូ F100 គឺបើកលឿនមកដល់ក៏បុកពេញទំហឹងបណ្ដាលឲ្យដួលរងរបួសអ្នកជិះម៉ូតូ F125 ធ្ងន់2នាក់ហ្វ្រាម្នាក់អ្នកបើកចាអ្នកដែលជិះម៉ូតូ F100 នោះគឺរបួសធ្ងន់ម្នាក់និងហ្វ្រាម្នាក់ហើយក្រោយពេលកើតហេតុអ្នករងរបួសធ្ងន់ទាំង3នាក់ត្រូវរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅគ្លីនិកឯកជនចំណែកម៉ូតូទាំងពីរគ្រឿងសមត្ថកិច្ចក៏វាស់វែងហើយយកទៅរក្សាទុករងចាំធ្វើការដោះស្រាយទៅតាមច្បាប់នៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចា៎តចូលទៅករណីមួយទៀតគឺរថយន្ត Lexus បានបុកជាមួយនឹងម៉ូតូ Icon របួសហ្វ្រា2នាក់រថយន្តបង្កគឺរត់គេចបាត់ស្រមោលករណីរថយន្ត Lexus RX 300ពណ៌សចាគឺបើកវ៉ារថយន្តមួយគ្រឿងជ្រុលទៅបុករថយន្តចាជ្រុលទៅបុកជាមួយនឹងម៉ូតូ Icon ពេញទំហឹងបណ្ដាលឲ្យម៉ូតូខូចខាតមួយកំណាត់ខាងមុខអ្នកជិះម៉ូតូ2នាក់រលាត់ដៃរលាត់ជើងហើយរថយន្តបង្កគឺបើករត់គេចបាត់គ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង8:25នាទីយប់ថ្ងៃទី4វិច្ឆិកានៅចំណុចរវល់មូលអំពៅមាសផ្លូវលេខ161សង្កាត់បឹងប្រលិតខណ្ឌ7មករាប្រភពព័ត៌មានបានឲ្យដឹងថារថយន្ត Lexus RX 300ពណ៌សបើកបរពីត្បូងទៅជើងចំណែកម៉ូតូ Icon ពណ៌លឿងលាយសជិះគ្នា2នាក់ពីជើងទៅត្បូងហើយមកដល់ចំណុចខាងលើរថយន្តបានបើកវ៉ារថយន្តមួយគ្រឿងទៀតក្នុងទិសដៅស្របគ្នាក៏បណ្ដាលឲ្យជ្រុលទៅបុកជាមួយនឹងម៉ូតូ Icon ដែលបើកបញ្ច្រាស់ទិសគ្នាពេញទំហឹងធ្វើឲ្យម៉ូតូខ្ទេចមួយកំណាត់ខាងមុខតែអ្នកជិះម៉ូតូទាំងពីរនាក់គ្រាន់តែរលាត់ដៃរលាត់ជើងរងរបួសហ្វ្រាទេរីឯរថយន្តបង្កក៏បានបន្ថែមល្បឿនរត់គេចបាត់ស្រមោលក្រោយពេលកាត់ហេតុរថយន្តបង្ករត់គេចបាត់ម្ចាស់ម៉ូតូរងរបួសហ្វ្រាបានលើកម៉ូតូយកទៅផ្ទះវិញធ្វើការជួសជុលដោយខ្លួនឯងចា ជួសជុលខ្លួនឯងតាកូនមិនទៅវែងឆ្ងាយ ចា ចាយលុយខ្លួនឯងទៅយកម៉ូតូទុកផ្ទះទៅបាទកុំឲ្យថាគ្រោះថ្នាក់ហើយដល់ពេលយកទៅដោះស្រាយនៅកន្លែងប៉ូលីសហ្នឹងយូរយូរបាទដូចជាមិនសឹមមិញអញ្ចឹងមិនបុគ្គលិករបស់យើងមិនចោលកាច់កម៉ូតូដល់ពេលចោលកាច់កម៉ូតូចាប់បានខ្លួនយើងអីខ្លួនយើងប្រជាពលរដ្ឋចាប់បានឯទាំងអស់ហ្នឹងយើងមិនបញ្ជូនឲ្យប៉ូលីសប៉ុស្តិ៍បឹងផលិត ចា បាទដល់បកគលឲ្យប៉ូលីសប៉ុស្តិ៍បឹងផលិតគាត់ចាប់បានខ្លួនឯងគាត់ធ្វើកំណត់ហេតុមួយរុញទៅមួយរុញទៅមួយតាំងពីព្រលឹមរហូតដល់ម៉ោង10អត់តាន់ហើយ អត់តាន់បានម៉ូតូ អត់តាន់បានម៉ូតូដល់ពេលខាងភាគីខាងព័ត៌មានមកយើងហេក៏យូរយូរម្លេះហ្នឹងគាត់ថាដិតមេដៃបង្ហាញថាពិតជាម៉ូតូរបស់យើងហើយនឹងបានក្មេងនោះចាប់បានតែកាច់កោះនៅហ្នឹងមើលដាក់ម៉ូតូលើស៊ីក្លូយកទៅជួសជុលបណ្ដោយទៅចាំបិទដិតមេដៃក្រោយពិបាកវិញអូទៅហ្នឹងយើងនេះប៉ុណ្ណឹងគាត់ស្គាល់ប៉ុណ្ណឹងយូរប៉ុណ្ណឹងចិត្តតម្រាំអត់ស្គាល់ហើយយូរមិនទៅវិញបាទហេសុយ3ថ្ងៃបានម៉ូតូក៏មិនដឹង 3ថ្ងៃគ្រាន់តែខ្លាចតែមួយអាទិត្យកន្លះខែទៀតណា បាទអញ្ចឹងបានប្រជាពលរដ្ឋធ្វើការរិះគន់ទៅលើស្ថាប័នសមត្ថកិច្ចនគរបាលយើងតាមប៉ុស្តិ៍ខ្លះពេលខ្លះអញ្ចឹងទៅធ្វើឲ្យប៉ះពាល់អារម្មណ៍របស់គាត់បាទតាមពិត។ បើសិនជាបត់ល្មើសប្លន់បត់អីអានឹងត្រូវហើយណាវាយូរហើយតែឥឡូវនេះភ្លាមភ្លាមអញ្ចឹងឥឡូវគ្រាន់តែកំណត់ហេតុធ្វើដើម្បីបញ្ជាក់ថានៅពិតជាបានអញ្ចឹងអញ្ចឹងពិតរបស់យើងប្រកាសហើយអានឹងបកគលឲ្យគាត់ទៅលេងពួយទុក3 4 5ថ្ងៃអញ្ចឹងទៅដល់ពេលអញ្ចឹងអ្នកខ្លះថាពូរទ្ធាអើយខ្ញុំគ្រោះថ្នាក់ចរាចរណ៍លើគ្រាន់តែដាក់នៅប៉ូលីសហ្នឹងចូលជាងកន្លះខែហើយបាទអញ្ចឹងមិនក៏មិនដោះស្រាយឲ្យចប់នឹងកន្លែងថ្ងៃក្រោយឲ្យរៀងថ្ងៃក្រោយប្រាប់ហើយប្រាប់ទៀតថារឿងមុំមុំចប់ទៅកន្លែងទៅកុំចង់ដល់ចេះឈ្នះចាញ់ណានៅដល់ប៉ូលីសដល់ឃើញយូរទៅកន្លះខែបានទេឲ្យលោករដ្ឋាជួយផងជួយផ្សាយផងផ្សាយមិនខ្ញុំប្រាប់ឲ្យទៅថាឲ្យបញ្ចប់ទៅបញ្ចប់ទៅអត់ព្រមទេអដល់ពេលឥឡូវនោះត្រឹមប៉ូលីសកន្លះខែចុះមុំផុតពីប៉ូលីសទៅដៃតុលាការទៅឆ្នាំបាត់ហើយហើយតម្រាំចូលឆ្នាំម៉ូតូនឹងមិនត្រូវលក់អេតចាយច្រេះស៊ីផងត្រូវទឹកផងទៅថ្ងៃផង ពេលខ្លះខ្ញុំគ្រប់គ្រងដែរសម្រាប់តែកិច្ចគាត់ធ្វើអញ្ចឹងត្រូវដោយសារអីកាលណាដែលដាក់បន្ទុកយូរថ្ងៃយូរខែយូរឆ្នាំទៅយើងប្រយ័ត្នតែលក្រោយកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ អត់ទេអាហ្នឹងដូចជាការពិន័យបន្ថែមឲ្យប្រយ័ត្នបាទអានោះតកតងបញ្ហាគ្រោះថ្នាក់ចរាចរណ៍បាទតកតងបាត់ល្មើសផ្សេងផ្សេងអាហ្នឹងមួយរឿងផ្សេងណាតកតងគិតបើប្លន់អីចឹងទៅអាហ្នឹងវាម៉ូតូទៅការស្រាវជ្រាវអីប៉ុន្តែពេលខ្លះទៀតក៏យើងត្រូវយល់ដែរថាពេលខ្លះព្រឹត្តិការណ៍ហ្នឹងកើតឡើងប៉ូលីសអត់ទាន់ទៅដល់ទេដល់ពេលប៉ូលីសទៅដល់យើងមិនត្រូវតួនាទីមួយគឺថាបើចាប់បានហើយទៅប្រគល់ឲ្យអាជ្ញាធរមូលដ្ឋានអញ្ចឹងរបស់របរគាត់គឺនៅនឹងហើយអញ្ចឹងប៉ូលីសពេលខ្លះអានឹងគ្រាន់តែធ្វើរបាយការណ៍ទៅបានបញ្ជាក់ប្រាប់ទៅបានហើយបែកចាំយកអានោះទៅទុកទៅផាត់តាំងផាត់តាំងគ្នាអត់អីជីមកសាលាដល់ពេលខ្លះកុំឲ្យចាប់បានហើយសង្ស័យដល់ពេលយកអីធ្វើភ័ស្តុតាងយកកាបូបធ្វើភ័ស្តុតាងកាបូបលុយធ្វើភ័ស្តុតាងកុំឲ្យមានអញ្ចឹងបាទហើយគាត់ថាបើមានពីមុនថាវាសបោមានអញ្ចឹងប៉ុន្តែឥឡូវកាត់បន្ថយអាសបោហ្នឹងទៅបាទកុំឲ្យសបោតទៅទៀតព្រោះទឹកស្រកហើយ ចាយើងទៅទៀតណាចាគឺមកករណីទៀតប្រជាពលរដ្ឋ38គ្រួសារបានប្តឹងនាយទាហានម្នាក់ពីបទគំរាមកំហែងអ្នកជិតខាងកាលពីវេលាម៉ោង6:30នាទីព្រលប់ថ្ងៃទី4វិច្ឆិកាមានរថយន្ត Land Cruiser មួយគ្រឿងដែលជាកម្មសិទ្ធិរបស់នាយទាហានម្នាក់បានដាក់កាងពីលើដំបូលរថយន្តដឹកទំនិញសំពីងសំពងធ្វើឲ្យតាក់ដំបូលយ៉ាប់ប្រជាពលរដ្ឋមិនបានឈប់មើលទេធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងក្រុម42ភូមិ13ផ្លូវលេខ265សង្កាត់ទឹកឡក់ទី3ខណ្ឌទួលគោកចំនួន38គ្រួសារបានដាក់ពាក្យបណ្ដឹងទៅសាលាខណ្ឌទួលគោកប្រជាពលរដ្ឋរស់នៅប្លុកកើតហេតុខាងលើនេះបានឲ្យដឹងថាលោកនាយទាហានផលកំបូស្នាក់នៅផ្ទះលេខ37 38អូជាខុនដូផ្លូវលេខ365ក្រុម43ក្រុម14ជារៀងរាល់ថ្ងៃគឺបើករថយន្ត Land Cruiser ពណ៌ខ្មៅដែលមានដាក់កាងលើដំបូលរថយន្តតែងបើកចេញចូលតាមផ្លូវបេតុងតូចចង្អៀតដែលមានក្មេងរត់លេងតាមផ្លូវហើយរថយន្តបើកលឿនមិនបានមើលមុខមើលក្រោយទេមិនតែប៉ុណ្ណោះនៅមុខផ្ទះរបស់គាត់តែងតែយកថ្នាំបាញ់មុខចាតែងតែយកថ្នាំបាញ់គំនុះទុកសម្រាប់ចតរថយន្តហើយប្រជាពលរដ្ឋដកដំបូលយ៉ាប់ចេញពីមុខផ្ទះរបស់ខ្លួនទៅវិញចាហើយប្រភពព័ត៌មានដដែលបន្តទៀតថាកាលពីព្រលប់ថ្ងៃទី4វិច្ឆិកានេះរថយន្ត Land Cruiser នេះគឺមានដឹកទំនិញសំពីងសំពងលើរថយន្តហើយតាក់ដំបូលយ៉ាប់ផ្ទះប្រជាពលរដ្ឋធ្វើឲ្យរបើកដំបូលយ៉ាប់ហើយរថយន្តមិនបានឈប់មើលទេបានបន្តចូលទៅក្នុងខុនដូបាត់ទន្ទឹមនឹងនេះប្រជាពលរដ្ឋចំនួន38គ្រួសារបានទៅដាក់ពាក្យបណ្ដឹងនៅសាលាខណ្ឌទួលគោកចំនួន3ចំណុចទី1ប្តឹងលោកនាយទាហានខាងលើពីបទគំរាមកំហែងបាញ់សម្លាប់ដល់អាយុជីវិតទី2ប្រើពាក្យសម្ដីអសុរោះដល់ស្រីដែលរស់នៅជិតខាងទី3បាញ់ថ្នាំគំនុះចតរថយន្តបង្ខំឲ្យប្រជាពលរដ្ឋរុះរើដំបូលយ៉ាប់ទុកឲ្យគេចតរថយន្តប្រជាពលរដ្ឋទាំង38គ្រួសារបានលើកឡើងថាពួកគាត់ទាំងអស់គឺបានទៅប្តឹងដល់សាលាខណ្ឌឲ្យជួយដោះស្រាយប៉ុន្តែមិនឃើញហៅទៅដោះស្រាយប៉ុន្តែគឺមិនឃើញហៅទៅដោះស្រាយនោះទេមិនដឹងជាខ្លាចបុណ្យស័ក្តិលោកទាហានម្នាក់នេះហើយមើលទៅចាបាទឃើញលោកខណ្ឌគាត់ថាអត់ទេស័ក្តិគាត់ធំជាងខ្ញុំអត់ដោះស្រាយចេញទេបាទអត់ទេណាអាជ្ញាធរមូលដ្ឋានណាអត់ទេនេះប៉ូលីសគាត់ទៅដោះស្រាយពេលផ្លូវតូចចង្អៀតគាត់ដឹកខ្ពស់ណាប៉ុន្តែអញ្ចេះបើតាមខ្ញុំមើលសាច់រឿងហ្នឹងប្រហែលជា បើសិនជាគាត់ដឹកខ្ពស់ម្ដងមកកាលឬក៏គាត់មានការរាប់អានតាក់តាក់ជាមួយអ្នកចិត្តខាងប្រហែលជាមិនចោទទេបាទប៉ុន្តែប្រហែលជាអាចជាថាកន្លងមកប្រើពាក្យសម្ដីអសុរោះអាងយើងធ្វើខាងកងកម្លាំងអីចឹងទៅបាទហើយគាត់ទៅប្តឹងផ្ដាល់ឯណាហ្នឹងទៅរកគម្រាមគាត់ប្រុងបាញ់បោះអីចឹងទៅអាហ្នឹងធ្វើឲ្យពួកគាត់ហ្នឹងប្តឹងផ្ដោយបាទប៉ុន្តែសម្រាប់អាជ្ញាធរមូលដ្ឋានណាទោះបីស័កតូចក៏ដោយប៉ុន្តែគេជាអតិភិបបាទស័កប៉ុន្មានក៏ដោយផ្កាយប៉ុន្មានដោយគេមូលដ្ឋានជាអតិភិបបាទអញ្ចឹងអំណាចនៅមូលដ្ឋានគឺគេមានទលំទលាយណាបាទគេអត់គិតរឿងស័កអ្នកបុគ្គលផ្ទះហ្នឹងគឺការរស់នៅក្នុងមូលដ្ឋានរបស់គេគេចាត់ទុកតែប្រជាជនរបស់គេហើយប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់គេចុះបើសិនជាអាជ្ញាធរទៅនិយាយអត់បានអីបានអត់ទេមែនទេមានណាធ្វើចឹងទេបាទអញ្ចឹងច្បាប់ទម្លាប់នៅណាបាទអញ្ចឹងទេខាងខណ្ឌនេះខណ្ឌណាខណ្ឌណាទូកកអីខណ្ឌណាចាខណ្ឌទូកកចាបាទហើយចាទូកកបាទអញ្ចឹងទុកឲ្យខាងលោកអភិបាលខណ្ឌឬក៏ចៅសង្កាត់គាត់ធ្វើការដោះស្រាយសម្រួលទៅអត់ទាន់មានអីធ្ងន់ធ្ងរទេប៉ុណ្ណឹងនោះហើយមួយទៀតខាងនាយទាហានរបស់យើងដែលគាត់រស់នៅទីនោះគាត់សម្រួលអីយ៉ាបត់ទៅចប់ហើយបាទអត់អីទេសំខាន់រស់នៅចិត្តគ្នានឹងឲ្យចេះល្អកល្អឿនដាក់គ្នាទៅអធិស្ឋានគ្នាទៅចប់បាត់ដល់ពេលចុះបើសិនជាយើងអត់អធិស្ឋានដាក់គ្នាគិតថាអញធំមើលស្មាក៏កុំមើលមុខមើលស្មា យ៉ាប់នេះគាត់ដាក់តំណែងខ្ពស់បានតែយ៉ាប់គេឡើងហើយអញ្ចឹងបានថាចង់និយាយថាវាប៉ុណ្ណឹងវាមិនអីទេមិនអីធ្ងន់ធ្ងរទេសំខាន់បើគាត់ចេះសម្របសម្រួលចេះយោគយល់គ្នាចេះអធិស្ឋានគ្នាអត់មានអីទៅរឿងទេបងអើយសុំតិចឲ្យសុំទោសបងអើយធ្វើម៉េចបើដាក់ខ្ពស់ថ្ងៃនេះសុំទោសណាអញ្ចឹងមកបានហើយវាចប់បាត់ហើយដល់ពេលគាត់គិតទៅពីរឿងថាស្គាល់អញទេស្គាល់ទេចាំបងខ្លួនឯងអត់ស្គាល់ខ្លួនឯងបងឲ្យជាពលរដ្ឋស្គាល់មិនឯងមិនស្គាល់អញហ៎ពូឲ្យខ្ញុំស្គាល់មិនបើពូខ្លួនឯងអត់ស្គាល់ខ្លួនឯងផងអានឹងគេថាអញ្ចឹងវិញបាទទៅទៀតឥឡូវយើងចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍វិញម្ដងដែលករណីនេះគឺរថយន្ត Hummer បត់ឆ្វេងចូលសណ្ឋាគារម៉ូតូជិះទៅបុកបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់និងហ្វ្រាម្នាក់ការបើកបរលឿនពេលចាក់ហ្វ្រាំងអត់តាន់ជ្រុលទៅបុករថយន្តដែលកំពុងតែបត់ចូលសណ្ឋាគារភ្នំពេញចិត្តផុតហើយបណ្ដាលឲ្យដួលរងរបួសធ្ងន់ម្នាក់ហ្វ្រាម្នាក់គ្រោះថ្នាក់នេះកើតឡើងនៅវេលាម៉ោង 10:40 នាទីយប់ថ្ងៃទី4វិច្ឆិកានៅទល់មុខសណ្ឋាគារភ្នំពេញតាមមហាវិថីព្រះមុនីវង្សសង្កាត់ហ្វ្រាស់ចកខណ្ឌដូនពេញប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាមុនពេលដែលកាត់ហេតុរថយន្ត Hummer ពណ៌ខ្មៅបើកបរដោយបុរសម្នាក់ធ្វើដំណើរពីជើងទៅត្បូងចំណែកម៉ូតូ F125 ជិះ2នាក់ពីត្បូងទៅជើងមកដល់ចំណុចខាងលើរថយន្តបត់ឆ្វេងចូលសណ្ឋាគារភ្នំពេញជិតផុតហើយស្រាប់តែម៉ូតូជិះលឿនពេកចាក់ហ្វ្រាំងមិនទាន់ក៏ជ្រុលទៅបុកកង់ក្រោយរថយន្តចំហៀងស្ដាំបណ្ដាលឲ្យបែកកង់រថយន្តរីឯអ្នកបើកគឺដួលបោកនឹងរថយន្តរងរបួសធ្ងន់ម្នាក់ហ្វ្រាម្នាក់ក្រោយពេលកើតហេតុអ្នករងរបួសធ្ងន់ត្រូវរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យកាល់ម៉ែតដែលឡែករថយន្តនិងម៉ូតូសមត្ថកិច្ចក៏ធ្វើការវាស់វែងទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់ចា៎បាទឥឡូវបញ្ចប់រឿងនឹងប៉ុណ្ណឹងហើយមើលរឿងសារខ្លីៗបាទសារខ្លីៗមួយនេះគឺនាយទាហាននៅខាងផ្ទះខាងក្រសួងការពារជាតិបាទមិញនេះរូបភាពដែលយើងដាក់ច្រឡំគ្រួសារមិញនេះហើយសហការីយើងមើលរូបភាពនឹងវិញឡើងវិញបាទគាត់នឹងគាត់ឈ្មោះកងរិទ្ធអាយុគាត់ឈ្មោះកងរិទ្ធអាយុ35ឆ្នាំបាទអាយុ35ឆ្នាំជនជាតិខ្មែរនៅក្រុម3ភូមិទួលស្វាយឃុំត្រពាំងតាវស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបាទដែលស្នាក់នៅបដោះអាសន្ននឹងនៅចំណុចទីម៉ងបាទភូមិ58ឃុំតាតោកស្រុកសំឡូតខេត្តបាត់ដំបងបាទអញ្ចឹងគាត់សុំប្តឹងពីឈ្មោះអៀវសេងអឿនភេទប្រុសជាមេបញ្ជាការកងរាជអាវុធហត្ថស្រុកសំឡូតបាទហើយនឹងឈ្មោះត្រីជាតិភេទប្រុសជាជំនួយការរបស់លោកអៀមសំអឿនសេងអឿនគឺគូកនម្នាក់ទៀតមិនស្គាល់ឈ្មោះបាទដែលបានរំលោភសិទ្ធិដោយយកកំភ្លើងភ្ជង់គម្រាមខ្ញុំនៅចំណុចមុខទីបញ្ជាការកាលពីថ្ងៃទី16ខែតុលា2013កន្លងទៅនេះវេលាម៉ោង8ព្រឹកដោយចោទប្រកាន់គាត់ថាជាឡានដឹកតំណែងខុសច្បាប់តែតាមពិតគាត់ដឹកប្រពន្ធកូនមកគាត់ទេបាទហើយក្នុងនោះ គាត់បញ្ជាក់ថាចាប់ពីថ្ងៃទី16ដល់ថ្ងៃ30តុលា2013ត្រូវបានគេតម្រូវឲ្យយកលុយចំនួន500ដុល្លារសហរដ្ឋអាមេរិកមកឲ្យពួកគេទីនោះជាកំហិតបាទអញ្ចឹងរឿងរ៉ាវហ្នឹងគាត់លើកឡើងចេះគាត់ថាខ្ញុំបាទបានធ្វើដំណើរចេញពីកន្លែងស្នាក់ការនៅចំណុចទីម៉ងបាទភូមិ58សំដៅទៅផ្សារស្រុកសំឡូតដើម្បីទិញគ្រឿងឧបភោគបរិភោគបាទតែធ្វើដំណើរមកដល់ចំណុចកើតហេតុគឺមុខទីបញ្ជាការកងរាជអាវុធហត្ថស្រុកសំឡូតនៅម៉ោង8ព្រឹកហ្នឹងក៏ស្រាប់តែមានរថយន្តកាមេរីពណ៌កាមេរីពណ៌សឬក៏ពណ៌ត្រេអ៊ីបើកចេញពីបន្ទាយមកកាត់ទទឹងមកកាក់ឡានខ្ញុំបាទតាមរយៈការបញ្ជាតាមទូរស័ព្ទពីមេបាទហើយឆែកឆេរពីក្រោយនឹងក្នុងឡានដែលក្នុងនោះមានខ្ញុំបាទផងហើយនឹងប្រពន្ធបាទអញ្ចឹងគាត់ចោទប្រកាន់ថាឡាននឹងពាក់ព័ន្ធនឹងរឿងការដឹកតំណែងខុសច្បាប់តែតាមពិតគាត់ដឹកតែប្រពន្ធកូនគាត់អត់មានអីទេហើយបែរជាយកកំភ្លើងហ្នឹងមកភ្ជង់គាត់អញ្ចឹងគាត់ថាมันអាចទទួលយកបានទេចំពោះទង្វើបែបហ្នឹងអញ្ចឹងសូមឲ្យរកយុត្តិធម៌សម្រាប់គាត់បាទគាត់ដឹងផ្ដល់គ្នាដើម្បីរកយុត្តិធម៌សម្រាប់គាត់បាទហើយមួយទៀតរឿងមួយទៀតនេះគឺខាងម្ចាស់ប្រចាំរថយន្តបាទម្ចាស់ប្រចាំរថយន្តតាមហាងប្រចាំរថយន្តហ្នឹងគាត់សុំបញ្ចេញមតិបាទគាត់សូមបញ្ចេញមតិអញ្ចេះគាត់ថានេះដូចជាឧទាហរណ៍លោកជាឡូបាទនៅក្នុងសង្កាត់វិលវងខណ្ឌ7មករាបាទគាត់ត្រូវបានអឺសមត្ថកិច្ចចម្រុះដោយបញ្ជាពីតុលាការហ្នឹងទៅរឹបអូសយកឡានរបស់គាត់ដែលឡានហ្នឹងបញ្ចាំបាទគាត់បញ្ចាំឡានបាទហើយការរឹបអូសនេះដោយសារតែមានរឿងរ៉ាវថាពីអ្នកប្តីប្រពន្ធដែលឆបោកឡានគេរាប់ពាន់គ្រឿងបាទទៅប្រចាំនៅក្នុងឡានក្នុងការ៉ាស់ប្រចាំរបស់គាត់ហ្នឹងបាទប៉ុន្តែគាត់ចង់បញ្ជាក់អញ្ចេះគាត់ចង់សុំបញ្ចេញមតិអញ្ចេះថារាល់ការប្រចាំឡានទាំងអស់គឺកន្លែងរបស់គាត់គាត់មានបតង់បាទមានបតង់ស្របច្បាប់ដែលមានអឺចេញច្បាប់អនុញ្ញាតឲ្យមានការប្រចាំនឹងពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទហើយតកតងនឹងការបញ្ចាំឡានទៀតសោតគឺឯកសារពាក់ព័ន្ធនឹងឡានទាំងអស់សុទ្ធតែជាឯកសារស៊ីនបាទមិនមែនជាឯកសារ photo ទេបាទអញ្ចឹងឯកសារគ្រប់គ្រាន់ទាំងអស់តើផ្លូវច្បាប់នៅឯណានៅពេលដែលគាត់បានឯកសារគ្រប់គ្រាន់ទាំងអស់ទៅបង្ហាញបែរជាគាត់នៅតែត្រូវបានគេឃុំខ្លួន48ម៉ោងហើយរថយន្តរបស់គាត់នៅតែត្រូវបានគេរឹបអូសបាទអញ្ចឹងគាត់គ្រាន់តែចង់បញ្ជាក់ថាទ្រព្យសម្បត្តិអចលនទ្រព្យក្តីទ្រព្យសម្បត្តិប្រើប្រាស់ផ្ទាល់ខ្លួនក្តីបើមានឯកសារគ្រប់គ្រាន់ទិញលក់ត្រឹមត្រូវទាំងអស់ទៅហើយនោះហើយគាត់នៅតែជាប់គុកទៀតតើឲ្យប្រជាពលរដ្ឋគាត់ទៅរកស៊ីរបៀបយ៉ាងណាតើធ្វើយ៉ាងម៉េចដើម្បីឲ្យលើសពីនេះដើម្បីឲ្យការគោរពច្បាប់បានបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋដែលចាញ់បោកអឺនារីពីរអ្នកប្តីប្រពន្ធដែលឆោបោកហ្នឹងគេចខ្លួនបាត់ទៅហើយប៉ុន្តែអ្នកដែលម្ចាស់ប្រចាំនេះគឺត្រូវរងគ្រោះឥឡូវឡានរបស់គាត់ជាង90គ្រឿងត្រូវបានទៅយករឹបអូសទៅដាក់នៅស្នងការនគរបាលបាទប៉ុន្តែគាត់មិនបញ្ហាទេតាក់ទងបញ្ហារឿងទាំងអស់ហ្នឹងគាត់អាចជជែកជាមួយនឹងប្រជាពលរដ្ឋជាម្ចាស់ឡានជជែកគ្នាបង្ហាញថាតើត្រូវដោះស្រាយរបៀបយ៉ាងម៉េចអញ្ចឹងគាត់ចង់បញ្ជាក់ថាគាត់មានបតង់ត្រឹមត្រូវគាត់មិនមែនជាចោរទេបាទហើយណាមួយគាត់យកឡានមកប្រចាំហ្នឹងក៏អត់មានថាអត់មានឯកសារអីគ្រប់គ្រាន់គាត់ចេះតែយកដែរបាទអញ្ចឹងគាត់ថាចោះបើសិនជាខ្ញុំមានគ្រប់ទៅហើយខ្ញុំនៅតែជាប់គុកទៀតតើឲ្យខ្ញុំធ្វើអីទៀតដើម្បីឲ្យវាស្របច្បាប់ខ្ញុំអត់ជាប់គុកបានបាទបើសិនជាឡានទាំងអស់នោះគាត់យកតែ copy photo copy បាទឬក៏អត់មានឯកសារគ្រប់គ្រាន់គាត់ទទួលស្គាល់ចូលគុកដោយសប្បាយចិត្តបាទគាត់ចង់បញ្ជាក់អញ្ចឹងហើយក៏គាត់មិនមែនតែបដិសេធចំពោះថាមិនមែនឡានរបស់ប្រជាពលរដ្ឋដែលបាត់បង់នោះទេគាត់ទទួលស្គាល់ថាបានប៉ុន្តែណូគួរសរសើរណូអាពីអ្នកប្តីប្រពន្ធដែលវាចេះមានល្បិចល្អចេះបោកប្រជាពលរដ្ឋរបស់យើងឲ្យកាត់គ្រីឲ្យសម្បត្តិពុនមកគេទាំងអស់វាចឹងហ៎បាទអញ្ចឹងគាត់នេះជាអ្នករងគ្រោះគាត់តាំងកាលណាអ្នកប្រចាំយើងតាំងយើងទិញតាមឃ្លាំងហ្នឹងកាលណាបើមានកាតគ្រីបើមានសម្បត្តិពុនគ្រប់ទៅហើយទៅរកអីទៀតបាទគាត់ចង់បញ្ជាក់នឹងនេះគាត់ចង់សុំបញ្ចេញមតិប៉ុណ្ណឹងដើម្បីកុំឲ្យដាក់បន្ទុកទៅលើម្ចាស់ប្រចាំពេកពីព្រោះបើសិនជាអ្នកប្រចាំនឹងអត់មានឯកសារគ្រប់គ្រាន់ចាប់ចោះបាទ គាត់អត់បដិសេធទេបាទនេះជាទស្សនៈសូមបញ្ចេញមតិរបស់ម្ចាស់ប្រចាំរថយន្តបាទដែលពាក់ព័ន្ធជាមួយនឹងពីរអ្នកប្តីប្រពន្ធហ្នឹងបាទនេះចង់គាត់បញ្ចេញប៉ុណ្ណឹងណាទូទាំងនិជនបាទអញ្ចឹងរឿងយ៉ាងណានោះទូទាំងនិជនសូមជ្រាបជាព័ត៌មានហើយពិចារណាទាំងអស់គ្នាទៅនេះយើងខ្ញុំនិយាយបែបនេះដើម្បីកុំឲ្យថាដាក់ថាអូអ្នកនេះល្អណាស់អ្នកនេះអាក្រក់ណាស់អ្នកឯងប្រចាំឡានម៉ូតូរបស់គេអ្នកឯងអត់មានឯកសារគ្រប់គ្រាន់ជាប់គុកចុះបាទត្រូវហើយបាទព្រោះអ្នកឯងបង្កើតឲ្យមានទីផ្សារសម្រាប់ទីផ្សារពួកក្រុមជនខ្មែរអូជនងងឹតជនសង្គមងងឹតបាទហ្នឹងត្រូវហើយជាប់ហើយប៉ុន្តែបើថាមានគ្រប់គ្រាន់ហើយអាហ្នឹងសូមពិនិត្យពីលទ្ធភាពច្បាប់ផងបាទហ្នឹងគាត់សំណូមពរអញ្ចឹងបាទឥឡូវនេះដោយសារតែពេលវេលារបស់យើងដល់ម៉ោងសម្រាប់ទៅហើយទូទាំងនិជនបាទសូមពេលសម្រាប់បន្តិចសិនតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ។